មកដល់ហើយស្ពានដ៏ស្រស់ស្អាតតាសួរអ្នកអ្នកទាំងភ្លៀងចាដល់ហើយស្អាតណាស់បានពលឺបើកមួអស់ទេអាឯងហើយវាសោះក្រោះយើងទៅអស្អែមហែនឈឺឈឺទៅមកទៀតមកហើយតែឯងចាំទីអត់ដឹងនេះមកចូលមកដែរក៏ចង់រឹងដប់ទៅថតមកអត់ថតទេថតខ្ញុំតែស្ដីបានមួយថ្ងៃទេ